វន្តាមិ ចេត្តយ៉ាងសព្វាំងសព្វឋាននេ សុពតិដ្ឋិតាំង សារីរិកធាតុមហាពោធិង ពុទ្ធរូបាំងសកលាំងសទា។ ខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមចេតិយ ព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធ និងមហាពោធិព្រឹក្ស ដែលគួរនឹកដោយលំអ៊ុតលំអោនចិត្តបរិសុទ្ធ លើកំបងអញ្ជលី និងព្រះពុទ្ធរូបតំណាងអង្គព្រះមុនី ដែលស្ថិតនៅគ្រប់ទីឋាននានានោះទាំងអស់ ដោយដែកជះនៃគុណព្រះមានបុណ្យប្រសើរខ្ពស់ ដែលតែងតែរំលងរំដោះទុក្ខភ័យអន្តរាយ សូមឲ្យខ្ញុំបានសុខ ឃ្លាតចាក់ទុក្ខផងទាំងឡាយ។ សត្វត្រូវទោះចិត្តឆ្ងាយ សូមឲ្យក្លាយមកជាមិត្ត។ សូមទាន់ព្រះអរិយមេត្រីថ្លៃពិសិដ្ឋ សូមបានឃើញធម៌ពិត សំដូចចិត្តប្រាថ្នា។ សាធុ សាធុ សាធុ។